អ្នកទាំងអស់គ្នាមើលអាទិត្យមុនណាខ្ញុំទៅខេត្តឆ្ងាយអាងតែមាន power bank អត់ដាក់ដុំសាកទៅដល់ពេលប្រើអស់ថ្ម power bank ទៅអត់មានសាកទាំង power bank ទាំងទូរស័ព្ទដោយសារតែខ្ញុំអត់ចង់ដាក់ដុំសាកឆ្នាំងសាកច្រើនក្នុងកាបូបអញ្ចឹងណាដោយសារតែខ្ញុំអាងថាមាន power bank អត់ចង់ដាក់ដុំសាកឆ្នាំងសាកថែមនាំឲ្យវាធ្ងន់ញ៉ៃញ៉ៃតែឥឡូវនេះខ្ញុំមកដល់ផ្ទះវិញហើយខ្ញុំទៅរកទិញ power bank ថ្មីមួយហើយមើលតែខ្ញុំ20000មអាម៉ោងហើយខ្ញុំក៏រកឃើញ power bank ដែលខ្ញុំពេញចិត្តខ្លាំងមែនតើគឺសូមសរសើរអ្នកលក់ហ្មងគាត់ណែនាំឲ្យខ្ញុំមើលជាមួយនឹង model Scott 5 in 1ដែល mode នេះគឺ all in 1ហ្មងមានទាំងឆ្នាំងសាកខ្សែសាកនៅក្នុងទូខ្លួនតែមួយហ្មងអញ្ចឹងគឺដូចអ្នកទាំងអស់គ្នាឃើញខ្ញុំយក power bank ទៅដោតនៅព្រីអញ្ចឹងគឺអត់ចាំបាច់ត្រូវការដុំផ្សេងទេដោយសារគេ built in បច្ចេកវិទ្យាដុំសាកនៅក្នុងទូខ្លួន power bank នេះស្រាប់តែម្ដងបែបហ្នឹងចំណេញខ្លាំងណាស់តើអត់អ្នកទាំងអស់គ្នាព្រោះបើគិតទៅយើងអាចធ្វើជា power bank ក៏បានជាដុំសាកក៏បានហើយសម្រាប់ការ built in ដុំសាកនៅក្នុងតួ power bank នេះស្រាប់គឺគេ design មកមើលទៅទំហំវាគឺប្រហាក់ប្រហែលជាមួយនឹង power bank ទូទៅធម្មតាហើយអ្នកទាំងអស់គ្នាសម័យទៅឧទាហរណ៍ពេលដែលខ្ញុំទៅខេត្តចូលញ៉ាំបាយផឹកកាហ្វេអីយើងគ្រាន់តែដោតជាមួយនឹងព្រីចិត្តជើងយើងតែមួយផ្លែតណាក៏វាអាចឡើងបានពី10ទៅ20%ដែរហើយជាប្រភេទឆ្នាំងសាក built in ទៀតគឺសាកក៏បានលឿនដូចគ្នាចំពោះរុនវាវិញគឺมันប្រកាន់ប្រភេទដូចចាស់ដូចថ្មីឡើយមានទាំង Type A Type C និង Lightning ហើយរុននេះអាចសាកបានទាំងចេញបានទាំងចូលហើយខ្សែសម្រាប់យួរនេះគឺជាខ្សែសាកពេលដែលយើងត្រូវការសាកយើងគ្រាន់តែដោះវាចេញមកក្បាលវាមានពីរប្រភេទមួយខាងជា Lightning មួយខាងជា Type C អញ្ចឹងមិនថាអ្នកទាំងអស់គ្នាប្រើ iPhone ឬក៏ Android iPhone ស៊េរីថ្មីស៊េរីចាស់គឺអាចប្រើបានទាំងអស់គ្រាន់តែយើងត្រឡប់តម្រូវទៅតាមដោយទូរស័ព្ទរបស់អ្នកទាំងអស់គ្នាទៅគឺអាចប្រើប្រាស់បានហើយ support ជាមួយនឹងល្បឿន fast charge ទៀតគឺ top speed របស់វា 22.5 វ៉ាត់អញ្ចឹងដូចរាល់ថ្ងៃទូរស័ព្ទខ្ញុំមាន Lightning ផង Type C ផងអញ្ចឹងខ្ញុំមានតែ power bank នេះមួយហើយជាមួយនឹងខ្សែនេះមួយគឺខ្ញុំប្រើត្រូវទាំងពីរទូរស័ព្ទអត់ត្រូវការខ្សែផ្សេងវែងៗញ៉ៃៗដាក់តាមខ្លួនអីទេហើយសម្រាប់រូបរាងវិញខ្ញុំឆ្លៃមែនតើការចាប់កាន់ដំបូងគឺហាប់ណែនល្អងាយស្រួលកាន់មិនរអិលការរចនាគឺបែបទាន់សម័យទំនើបមើលមិនងាយសាំភ្នែកទេហើយកន្លែងនេះវិញគឺជាកន្លែងសាកអត់ខ្សែឲ្យតែទូរស័ព្ទអ្នកនរគ្នា support គឺអាចសាកបានគ្រប់ទូរស័ព្ទទាំងអស់ហើយឆក់ជាប់ល្អទៀតហើយម្ខាងទៀតវិញគឺគេមាន stand សម្រាប់យើងកាច់បញ្ឈរអញ្ចឹងនៅពេលដែលអ្នកនរគ្នាដាក់សាកឆក់ជាប់ខាងនេះគឺយើងអាចបញ្ឈរទូរស័ព្ទយើងងាយស្រួលក្នុងការប្រើប្រាស់ពេលទស្សនាភាពយន្តឬក៏ពេលប្រជុំផ្សេងៗឬក៏បម្រើនៅតម្រូវការរបស់អ្នកនរគ្នាប្រចាំថ្ងៃបានហើយវាក៏មានប៊ូតុងសម្រាប់ចុចមើលពិភាក្សរយថ្មផងដែរក៏ប៉ុន្តែសម្រាប់ខ្ញុំទោះបី power bank នេះរូបរាងស្អាតទំនើបមានច្រើនមុខងារក៏ដោយក៏ប៉ុន្តែបើសិនជាអត់មានបតង់ត្រឹមត្រូវទេគឺខ្ញុំក៏អត់ទិញដូចគ្នាដែរប៉ុន្តែ power bank នេះគឺមានមកជាមួយនឹងបតង់សញ្ញា C 3ដងដែលអនុញ្ញាតឲ្យយើងយកទៅចិនបានសញ្ញា CE អនុញ្ញាតឲ្យយើងយកទៅអឺរ៉ុបបានអញ្ចឹងឃើញថា power bank នេះគឺជា power bank ដែលមាន brand និងស្តង់ដារច្បាស់លាស់ហើយអាចយកទៅក្រៅប្រទេសបានយកឡើងពលានយន្តហោះបានហើយ power bank នេះគឺមានការធានាគុណភាពត្រឹមត្រូវទៀតអញ្ចឹងខ្ញុំនៅចាំឲ្យទៀតក៏ទិញហ្មងទៅហើយបើសិនជាអ្នកនរគ្នាចាប់អារម្មណ៍ជាមួយនឹង power bank នេះដែរណាកុំភ្លេច inbox ទៅកាន់ page ឬក៏អាចអញ្ជើញទៅកាន់ហាងដែលមានអាសយដ្ឋានដែលដាក់នៅក្នុង caption ខាងលើអូប៉ុន្តែខ្ញុំភ្លេចបញ្ជាក់ដែរ power bank នេះមានពីរពណ៌អសនិងខ្មៅហើយពីរទំហំគឺ10000 mAh និង20000 mAh